ហើយមើលច្បាស់ច្បាស់បាទថ្ងៃនេះខែទី9ខែ4ឆ្នាំ2022ថ្ងៃនេះថ្ងៃជ័យថ្ងៃលោកគ្រូឡើងនៅមហាអាស្រមនៅមហាអាសនៈរបស់លោកគ្រូនេះក៏ថាជាសម្ដែងដល់ពុកម៉ែបងប្អូនមើលទាំងអស់គ្នាទេបាទនេះក៏រនដែរសម្ដែងឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមើលហើយសូមកុំធ្វើសម្រាប់តាមបងប្អូនទាំងអស់គ្នាបាទសូមគោរពសូមកុំធ្វើសម្រាប់តាមពីគ្រូថ្នាក់បងប្អូនណាបងគ្នាមើលគ្រាប់ហ្នឹងហើយអត់ហាមអត់រើសដល់ឈាមឈាមបងប្អូននេះលោក19លោកគ្រូមិនអួតអាងទេគាត់ថាចង់សម្ដែងទៅដល់ពុកម៉ែបងប្អូនក្នុងកម្មវិធីដល់ថ្ងៃលៀបថ្ងៃជ័យថ្ងៃស្រីមង្គលឡើងនៅមហាអាស្រមរបស់លោកគ្រូបាទមានភ្ញៀវកិត្តិយសច្រើនណាស់បាទលោកគ្រូអត់ចេះអីទេបងប្អូនណាគ្រាន់តែចង់បង្ហាញទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាលោកគ្រូអត់ចេះអីទេហើយកុំថាលោកគ្រូចេះគឺអត់ចេះអីទេមកថ្ងៃនេះគឺទៅយកថ្ងៃទី9ខែ8ឆ្នាំ2022គឺជាថ្ងៃឡើងនៅមហាអាស្រមរបស់លោកគ្រូមួយទៀតបានទេគ្រូ4គ្រាប់ហើយបានទេបាទនៅក្នុងកម្មវិធីនេះមានចូលរួមខ្លាំងអូបែកជាងណែតបាទគ្រូបាទនេះមានចូលរួមមានពុកម៉ែបងប្អូនតែចូលរួមនៅក្នុងកម្មវិធីនេះបាទនៅក្នុងសកម្មភាពនេះអត់មានឲ្យពុកម៉ែបងប្អូនណាអាចថតបានទេកុំឲ្យបែកធ្លាយបាទលោកគ្រូអត់ចេះអីទេបងប្អូនណាដោយសារបានអរគុណបុណ្យបារមីទូស្បរមីលោកជួយជាសីមាការពារទេអូស្អាតបាទអូមកពេលទៅកម្មវិធីរៀបចំបាទមានចូលរួមគឺច្រើនច្រើនណាស់មានជាងមានជាងជាងចេះវេលាហើយនឹងជាងជាងដែលធ្វើនៅមហាអាស្រមចូលរួមក្នុងកម្មវិធីដ៏ដំថ្ងៃនេះថ្ងៃជ័យថ្ងៃមង្គលថ្ងៃសេរីកម្មវិធីនៅមហាអាស្រមរបស់លោកគ្រូថ្ងៃនេះថ្ងៃសិលទៀតបងប្អូនណាឡើងក្រហមក្រហមពូកន្លែងលោកបាទនៅកម្មវិធីថ្ងៃនេះថ្ងៃជ័យថ្ងៃជប់ចោលដាក់ព្រៃអញអញព្រៃជុំអានោះឯងមិនបាញ់មករត់អត់សុខអញឡើងមកបែកទៅហោហើយ